ta nhầm xong vô website đi cho và website đi số pra và đi và cuối khi pra trơn chẳng ní adobe.com á và đây bong ôn này cũng cùng tam ban được nông video ní nhom xôm chạy rồng lê và chấm này đăng mối tiết và các video muốn ở bong ôn chơi pi được biết merge file á và merge file PDF thì có file word bên châu kia và đòi pra cam thi Nitro Pro và hệ cam thi ní bong ôn số một tháng và địa cam thi Nitro Pro nữa còn ai downloadតាមwebsite ទៅបានហើយនៅក្នុងវីដេអូថ្មីនេះគឺខ្ញុំបង្ហាញពីរបៀប merge file ដែរប៉ុន្តែតាមរយៈ website បាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរសូមទៅមើលការបង្ហាញរបស់ខ្ញុំនៅលើ desktop ហ្នឹងបាទនេះបងប្អូនខ្ញុំសូមបង្ហាញបាទទី1គឺបាទសូមរីកឲ្យធំបន្តិចបាទអញ្ចឹងរបៀប merge file PDF ដោយប្រើ website នៅក្នុងវីដេអូនេះអញ្ចឹងចំណុចទី1គឺបងប្អូនត្រូវថាយពាក្យ merge file in Google search បាទនេះថាយ merge file in merge PDF in Google search បាទអញ្ចឹងខ្ញុំសូមចូល Google search បាទនេះយើងវាយមកវាយពាក្យឥឡូវសូម3ដងទៀតបាទវាយពាក្យនេះមក merge PDF បាទ enter មកណាបងប្អូនវាយពាក្យ merge file ហើយបាទបន្ទាប់មកគឺបងប្អូនជ្រើសរើស website ណាមួយ for merge file នេះណា merge file PDF ហ្នឹងបាទអញ្ចឹងបងប្អូនអាចជ្រើសរើស website ច្រើននេះមាន merge file PDF ដែរនេះ smallpdf.com នេះបាទមាន ilovepdf.com បាទប៉ុន្តែខ្ញុំសូមយក website នេះចុះបាទ website នេះស្រួលប្រើបាទនេះបាទព្រោះគេប្រើច្រើនអញ្ចឹងនេះ adobe.com ណាបាទអញ្ចឹងខ្ញុំចុចលើនឹងមកបាទនេះយើងចូល website សម្រាប់ merge file PDF ហើយប៉ុន្តែសូមកលេចមើល file PDF ខ្ញុំបាទបងប្អូនមើលនេះ file PDF ខ្ញុំមាន1 2 3មាន3អញ្ចឹងខ្ញុំចង់ធ្វើ file PDF មួយទៀតអញ្ចឹងដោយបើក Microsoft Word នេះបាទរបៀបបង្កើត file PDF ងាយទេគឺបងប្អូនចូលនឹងមករួចហើយបាយយកពាក្យ save បាទ save as browser មកបាទយើងដាក់នៅ desktop ណានេះ location ទីតាំង desktop ហ្នឹងមកហើយកន្លែងនេះយើងត្រូវពិនិត្យយកជា PDF file បាទ PDF file មកបាទរួចហើយចុច save មកណាបងប្អូនចុច save នេះបាទអញ្ចឹងយើងបាន file នេះហើយ PDF ហើយឥឡូវខ្ញុំបើក select មួយឲ្យឃើញតើ PDF លេខ1តាំងដោយខ្ញុំសរសេរលេខ1ហើយបាទ PDF លេខ2អក្សរមានអីខ្លះបាទមានលេខ2មកទំព័រទេបាទ PDF លេខ3បាទយើងធ្វើជាសភៅអញ្ចឹងណាបងប្អូនបាទលេខ3ចុះមួយទៀត text បាទនេះគឺពន្ធនិយាយពីពន្ធដែលខ្ញុំបង YouTube តម្រូវឲ្យខ្ញុំបំពេញពន្ធណានៅក្នុង YouTube កាលពីវីដេអូមុនបងប្អូនអត់ទាន់ចេះបំពេញពន្ធបាទចំពោះ channel បងប្អូនដែលគ្រប់គោលការណ៍ត្រូវតែបំពេញពន្ធ YouTube បាទសូមទៅមើលវីដេអូរបស់ខ្ញុំបាទ
បាទអញ្ចឹងខ្ញុំសូមខំបាញបាទ4 file នេះបាទឧបមាថាខ្ញុំមាន file PDS ហ្នឹង4ខ្ញុំចង់ដាក់បញ្ចូលគ្នាធ្វើជាសភៅដើម្បីចងក្រងទុកបាទព្រោះលេខ1លេខ2លេខ3លេខហើយឆាប់នេះគឺសិតជាឯកសារសំខាន់អញ្ចឹងខ្ញុំដាក់បញ្ចូលគ្នាបាទអញ្ចឹងខ្ញុំចូល website មិញហ្នឹងបាទនេះយក select file មកបាទអញ្ចឹងយើងមើលទីតាំងគឺ desktop នេះណាបាទ desktop យើងមើលនេះចុច control ឲ្យជាប់ចុចនេះមកបាទរួចហើយ open បាទនេះរួចរាល់ហើយណាបងប្អូននេះហើយយើងចង់ចាប់ទាញលេខ3យកមកដាក់កន្លែងនេះក៏បានដែរលេខ3ដាក់លើក៏បានដែរបាទស្រាយយើងចង់ដាក់តែខ្ញុំដាក់តាមលំដាប់ទៅណាបាទឬក៏ពុនហ្នឹងយកទៅលើក៏បានដែរបាទអញ្ចឹងយើង select មកបាទយើង select 4 file ហ្នឹងមកហើយយកពាក្យ merge នេះមកបាទនេះយកពាក្យ merge នេះមកណាបាទអញ្ចឹងចុចខ្ញុំចាប់ដើមចុចបាទរងចាំចេញហើយបាទនេះបាទរួចរាល់ហើយបងប្អូនចុចពាក្យ download មកណាបងប្អូនចុច download មកយើងនឹងបាន file PDF ដែលបាទយើងបាន merge ហើយបាទដោយសារខ្ញុំមាន internet download manager អញ្ចឹងចុចទៅមានពាក្យ internet កម្មវិធីនឹងហ្មងប៉ុន្តែបងប្អូនអត់តម្លើងកម្មវិធីនឹងទេចុចទៅគឺ save ខ្លួនឯងចេញពាក្យ save ហ្មងអញ្ចឹងចុច start download មកហើយ open បាទនេះកំបាញហើយបងប្អូនចាំមើលទៅបើកមើលបាទឃើញទេបងប្អូនបាទអញ្ចឹងងាយស្រួលរបៀបដាក់បញ្ចូល file PDF បញ្ចូលគ្នាគឺយើងអាចធ្វើបានពីរបៀបទី1ដោយប្រើកម្មវិធី Nitro Pro ដែលខ្ញុំបង្ហាញកាលវីដេអូមុនបាទហើយចំណុចទី2នេះគឺប្រើ website បាទបងប្អូនអាច search ក្នុង Google ទៅចូល website ហើយ select ជ្រើសរើស website ហ្នឹងហើយ add file PDF ហ្នឹងចូលក្នុង website ទៅហើយចុចពាក្យ merge ទៅណារួចជាស្រេចបាទអញ្ចឹងសូមបងប្អូនបើពេញចិត្តវីដេអូសូមជួយចុច like ហើយនិង subscribe ហើយ share វីដេអូនេះឲ្យបងប្អូនយើងមួយចំនួនដែលមិនទាន់បានដឹងផងណាបាទហើយជួបគ្នានៅវីដេអូសំខាន់ក្រោយៗទៀតបាទសូមជម្រាបលាសូមអរគុណ